រៀងរាល់ថ្ងៃក្រុមហ៊ុនជាច្រើនបានចំណាយពេលវេលាដ៏មានតម្លៃទៅលើការស្រង់វត្តមានរបស់បុគ្គលិកឲ្យបានទាន់ពេលការតម្រង់ជួរឈរចាំការកត់វត្តមានដែលមានភាពយឺតយ៉ាវហើយក៏ដូចជាមានចន្លោះប្រហោងផ្សេងៗដែលធ្វើឲ្យវិធីសាស្ត្រចាស់ៗទាំងនោះមិនមានប្រសិទ្ធភាពនិងមិនអាចប្រើការបាននៅពេលដែលបច្ចេកវិទ្យាកាន់តែទំនើបចុះប្រសិនបើការស្រង់វត្តមានមានភាពងាយស្រួលសុវត្ថិភាពហើយរហ័សសូមណែនាំឲ្យស្គាល់នៅ FaceGo គឺជា system សម្រាប់ស្រង់វត្តមានដោយប្រើប្រាស់មុខរបស់បុគ្គលិកដែលប្រើប្រាស់ដោយបច្ចេកវិទ្យាបញ្ញាសិប្បនិម្មិតហើយវានឹងធ្វើការផ្លាស់ប្ដូរនៅវិធីសាស្ត្រដែលស្ថាប័ននីមួយៗធ្វើការស្រង់វត្តមានបច្ចេកវិទ្យាបញ្ញាសិប្បនិម្មិតរបស់យើងធ្វើការទាញយកលក្ខណៈពិសេសរបស់មុខនីមួយៗរួចយកទៅប្រៀបធៀបជាមួយនឹងទិន្នន័យដែលមាននៅក្នុង database ដើម្បីធ្វើការសម្គាល់ថាជាអ្នកណាដែលវាផ្ដល់នូវសុក្រឹតភាពលើសពី95% System នេះធ្វើការចាប់យករូបភាពរបស់បុគ្គលិកតាមពេលវេលាជាក់ស្ដែងហើយធ្វើការកំណត់សម្គាល់បុគ្គលិកនីមួយៗវាមានសុវត្ថិភាពនិងមានប្រសិទ្ធភាពខ្ពស់គ្រាន់តែមើលទៅកាន់កាមេរ៉ារាប់1 2 3វត្តមានត្រូវបានកត់ជាមួយនឹងពេលវេលាជាក់ស្ដែងហើយ HR Manager អាចធ្វើការតាមដានបានគ្រប់ពេលនិងគ្រប់ទីកន្លែងបន្ថែមពីនេះទៅទៀត system របស់យើងអាចធ្វើការបែងចែកបានរវាងមុខពិតឬក៏មុខក្លែងក្លាយដែលវាបានកាត់បន្ថយនូវហានិភ័យដែលកើតឡើងដោយការបន្លំខ្លួនដើម្បីកត់វត្តមានជំនួសជាដើមដល់ពេលហើយដែលត្រូវងាកមកប្រើជាមួយនឹង system សម្រាប់គ្រប់គ្រងនិងស្រង់វត្តមានសម័យទំនើបប្រសិនបើលោកអ្នកមានចម្ងល់សូមទាក់ទងមកកាន់ពួកយើងតាមរយៈ email info@aifarm.dev។